មហាសេដ្ឋីនិងជាអតីតប្រធានបកប្រឆាំងដ៏មានប្រជាប្រិយភាពនៅប្រទេសថៃលោកថាណាថនជឹងរុងរួងគិតត្រូវបានតុលាការក្រុងបាងកកចោទប្រកាន់នៅក្រោមច្បាប់ជេរប្រមាថព្រះមហាក្សត្រហើយនិងច្បាប់គុកិតកម្មកុំព្យូទ័រពលគឺនៅបន្ទាប់ពីលោកបានបង្ហោះផ្សាយផ្ទាល់វីដេអូតាមបណ្ដាញសង្គម Facebook ដែលនៅក្នុងនោះលោកថាណាថនបាននិយាយរិះគន់យុទ្ធសាស្ត្រចាក់វ៉ាក់សាំងរបស់រដ្ឋាភិបាលថៃសម្រាប់លោកថាណាថនយុទ្ធសាស្ត្រចាក់វ៉ាក់សាំងរបស់រដ្ឋាភិបាលរបស់លោកប្រយុទ្ធច័ន្ទអុចាដែលរំពឹងផ្អែកខ្លាំងពេកទៅលើក្រុមហ៊ុន Siam Bioscience តែមួយគឺជាហានិភ័យមួយខ្លាំងណាស់លោកថាណាថនរងការចោទប្រកាន់នៅក្នុងបទជេរប្រមាថព្រះមហាក្សត្រក៏ដោយសារថានៅក្នុងវីដេអូរបស់លោកបាននិយាយទៅដល់ក្រុមហ៊ុន Siam Bioscience ដែលគ្រប់គ្រងដោយ Crown Property Bureau ការិយាល័យហិរញ្ញវត្ថុរបស់រាជវាំងថៃនៅក្រៅតុលាការក្រុងបាងកកកាលពីថ្ងៃអង្គារម្សិលមិញលោកថាណាថនបាននិយាយថាបើមើលវីដេអូ Facebook របស់លោកឡើងវិញគ្មានចំណុចណាមួយដែលបង្ហាញថាលោកនិយាយរំលោភច្បាប់ជាប្រមាថព្រះមហាក្សត្រនោះទេអតីតប្រធានបកអនាគតម៉ៃរូបនេះអះអាងថាអ្វីដែលលោកបានធ្វើគឺដើម្បីផលប្រយោជន៍របស់ប្រទេសថៃនិងដើម្បីជំរុញឲ្យរដ្ឋាភិបាលសប្តាហ៍ថ្ងៃពិនិត្យមើលសារឡើងវិញយុទ្ធសាស្ត្រចាក់វ៉ាក់សាំងរបស់ខ្លួនឡើងវិញតែប៉ុណ្ណោះដូច្នេះលោកគ្មានអ្វីដែលត្រូវបារម្ភនៅក្នុងរឿងក្តីក្តាំលើកនេះនោះទេមួយវិញទៀតបទចោតប្រកាន់ការពីថ្ងៃអង្គារម្សិលមិញបានធ្វើឲ្យលោកថាណាថនដកថយលែងរិះគន់រដ្ឋាភិបាលរបស់លោកប្រយុទ្ធច័ន្ទអុចានោះទេលោកថាណាថនបានសម្ដែងការព្រួយបារម្ភដែលឃើញយុទ្ធនាការចាក់វ៉ាក់សាំងរបស់រដ្ឋាភិបាលថៃយឺតពលគឺបានត្រឹមតែ 150,000 អ្នកប៉ុណ្ណោះនៅក្នុងរយៈពេល1ខែមកនេះលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអុចាអនុវិញគឺធ្លាប់បានចេញមុខការពីនយោបាយចាក់វ៉ាក់សាំងរបស់រដ្ឋាភិបាលថៃដែលនៅក្នុងនោះរដ្ឋាភិបាលបានកំងទិញវ៉ាក់សាំងរបស់ក្រុមហ៊ុនអង់គ្លេស AstraZeneca ចំនួន61លានដូសចំណែកឯក្រុមហ៊ុន Siam Bioscience គឺជាអ្នកទទួលបានសិទ្ធិផលិតវ៉ាក់សាំង AstraZeneca ចំនួន200លានដូសសម្រាប់ការប្រើប្រាស់នៅក្នុងប្រទេសថៃហើយនិងនៅប្រទេសជិតខាង26 ទីនะครับความยาว1นิ้วนะครับ